សួស្តីបងប្អូនអរគ្នាជួបគ្នាជាមួយនឹងវីដេអូថ្មីសម្រាប់ថ្ងៃនេះគឺខ្ញុំមកធ្វើការ giveaway ដល់បងប្អូនអរគ្នាសម្រាប់បងប្អូនដែលបាន comment នៅខាងក្រោមវីដេអូហើយបងប្អូនដែលបានប្រើប្រាស់នៅសេវាកម្មរបស់ដើរលេង smm.com ហ្នឹង OK អញ្ចឹងសម្រាប់បងប្អូនដែលបាន comment នៅខាងក្រោមវីដេអូនេះខ្ញុំនឹងធ្វើការ random comment OK ហើយបងប្អូនកុំភ្លេចចុច subscribe នៅ YouTube ម្នាក់មួយផងសម្រាប់បងប្អូនថ្មីថ្មីហើយចុច like មកខ្ញុំនឹងធ្វើការ giveaway ដល់បងប្អូនទាំងអស់គ្នានៅថ្ងៃស្អែកហើយការ giveaway ហ្នឹងគឺខ្ញុំធ្វើការចែកជាលុយសុទ្ធតែម្ដងខ្ញុំធ្វើការបាញ់តាមរយៈ ABA តាម AC សម្រាប់បងប្អូនដែលមានកងធនាគារអញ្ចឹងបងប្អូនទាំងគ្នាកុំភ្លេច comment ខាងក្រោមវីដេអូចុច like វីដេអូមួយនេះហើយសម្រាប់បងប្អូនដែលមិនទាន់បានប្រើប្រាស់នៅសេវាកម្មដើរលេង smm.com ទេគឺបងប្អូនអាចប្រើប្រាស់បានដែលយើងអាចធ្វើការចូលមកចុះឈ្មោះជាមួយនឹងសេវាកម្មដើរដើរលេង SMM ដើម្បីបងប្អូនធ្វើការតម្លើងនៅ view បងប្អូនអញ្ចឹងបើសិនជាបងប្អូនចង់តម្លើង view TikTok បាន MM ចែកនេះវីដេអូ MM ចឹងបងប្អូនកុំភ្លេចបាទចូលទៅកាន់ website ដើរលេង smm.com ដែលខ្ញុំដាក់ link ចុះឈ្មោះនៅខាងក្រោមវីដេអូហើយសម្រាប់បងប្អូនដែលមិនទាន់បានធ្វើការ add fund ទេបងប្អូនចង់ធ្វើការដាក់លុយគឺយើងធ្វើការចុចពាក្យថា add fund ហើយយើងដាក់លុយចាប់ពី1ដុល្លារឡើងប៉ុន្តែបងប្អូនចង់ដាក់5ដុល្លារក៏បានដែរយើងដាក់5ដុល្លារចឹងមកចុច pay មកវានឹងចេញ QR code ឲ្យបងប្អូនធ្វើការដាក់លុយអញ្ចឹងយើងអាចធ្វើការដាក់លុយតាមរយៈ ABA ACLEDA ឬក៏កងធនាគារផ្សេងផ្សេង True Money អីហ្នឹងបងប្អូន OK អញ្ចឹងបងប្អូនទាំងគ្នាកុំភ្លេច comment នៅខាងក្រោមវីដេអូចុច like វីដេអូមួយនេះបាទហើយខ្ញុំនឹងធ្វើការ random comment ធ្វើការចែកជាលុយបាទខ្ញុំបាញ់ចូលទៅកាន់ ABA ACLEDA ឬក៏ Wing ឬក៏ធនាគារផ្សេងផ្សេងទៀតដែលបងប្អូនមានបាទអញ្ចឹងតកតងនឹងការចុះឈ្មោះជាមួយនឹង website ហ្នឹង website ដើរលេងហ្នឹងគឺងាយស្រួលទេយើងគ្រាន់តែចូលទៅកាន់ វីដេអូខ្ញុំហ្នឹងហើយបងប្អូនចូលឈ្មោះនៅខាងក្រោមវីដេអូបងប្អូនមាន link សម្រាប់បងប្អូនធ្វើការចុះឈ្មោះហើយបងប្អូនអរគ្នាអញ្ចឹងសម្រាប់បងប្អូននេះខ្ញុំចុច log out តែម្ដងដើម្បីងាយស្រួលបងប្អូនដែលមិនទាន់ចេះចុចចុច sign up នេះមក sign up ហើយយើងធ្វើការវាយនៅ username វាយនៅ email password មក confirm password មកគឺយើងចុចកន្លែងនេះមក I'm not a robot sign up មកបន្ទាប់មកយើងចូល sign in ចូល sign in ទៅយើងអាចនឹងធ្វើការចុះឈ្មោះបានហើយឥឡូវខ្ញុំសូមចូល website ខ្ញុំវិញ OK អញ្ចឹងយើងគ្រាន់តែ sign in ទៅយើងនឹងអាចធ្វើការចូលទៅកាន់ website របស់យើងតែម្ដងបងប្អូនទាំងគ្នា OK អញ្ចឹងវាអត់មានអីបាក់ទេងាយស្រួលទេហើយយើងធ្វើការដាក់លុយទៅបាទយើងគ្រាន់ធ្វើការ add fund មកហើយយើងចុច order ហើយតកតងទៅនឹងការនេះយើងគ្រាន់ចូលមកដូចវីដេអូមួយនេះវីដេអូមួយនេះយើងចុចមកបាទ OK យើងចូលវីដេអូមួយនេះមកហើយយើងគ្រាន់តែធ្វើការចុចពីថា copy link នេះយើងក៏ចុច copy link នេះមកបាទចុច copy link រួចគឺយើងចូលទៅកាន់ដើរលេង smm.com ដល់លេងហើយយើងចុចកន្លែង link បងប្អូនចុច link ហើយយើង paste OK យើង paste link ចូលកន្លែង quantity នេះគឺយើងដាក់ប៉ុណ្នេះមកបាទយើងដាក់អានេះ 100K 100K តា0.6សេននេះបាទយើងចុចមក0.1សេនទេ OK ទៅប៉ុណ្ណឹងមកគឺយើងអាចធ្វើការ order view បានយើងចុច submit មកគឺទៅប៉ុណ្ណឹងគឺយើងធ្វើការតម្លើងបានហើយលឿនបងប្អូនរយៈពេលមួយភ្លែតទេគឺដំណើរការហើយបាទ